្រឹងហើយចន្លោះចន្លោះពេលដែលយើងឃ្លានយើងអាចដាក់បីមុខនេះបីមុខនេះហើយដល់ពេល4ម៉ោងមានន័យថាគឺខ្ញុំពេលដែលខ្ញុំមកវិញគឺខ្ញុំអនុវត្តតាំងរឹងមែនតើអត់មានអីចិត្តចុកក្នុងចន្លោះ4ម៉ោងហ្នឹងក៏ចាប់ផ្ដើមថាពេលថ្ងៃនេះបោក2នេះក្រុម2នេះចូលគ្នា15នាទីគឺមានអាហារពេលថ្ងៃរបស់ខ្ញុំដែលបានសិក្សាគឺយើងមានការហូបចុកច្បាស់ល្អហើយក៏4ម៉ោងម្នាក់ដល់ខ្ញុំក៏ហូបចុកដល់ដល់ម៉ោង8 12ហើយដល់ពេលល្ងាច5ឬក៏ម៉ោង6អញ្ចឹងពេលយប់ពេលយើងសម្រាប់ទៅហើយនឹងឡើងធ្វើអនុវត្តតាមវិលជុំអញ្ចឹងទៅក៏បានសុខភាពល្អនេះគឺមានថាឯកសារឈាមដែលខ្ញុំមានបញ្ហាសុខភាពគឺមានខ្លាំងវិញឡើងខ្លាំងនេះខ្លាំងនឹងបេះដូង319តែដល់ខែ9គឺយើងបានជួសឈាមគឺខែ9នេះបានជួសឈាមមិនស្អាតទេ